កាលពីថ្ងៃទី4ខែមេសាខ្ញុំនិងក្រុមការងារបានទៅចូលរួមកម្មវិធីតាមពិព័រណ៍ដ៏ធំមួយនៅប្រទេសថៃឡាននេះខ្ញុំធ្លាប់ឃើញថោកវាគាត់យកវាទៅប្រណាំងជាមួយនឹងជនហោះខូនថៃស្រីចាស់យើងអ្នកលេង GTA Vice City ដែរហើយនៅខ្មែរយើងឃើញកណ្ដឹកចូលមួយប៉ុន្តែអត់ឃើញជីកទេexpand នេះក៏មាន safety system ដែរហើយក៏ឲ្យអាពកហោយូណាយទៅថតឲ្យវិញហើយដំណើរកំសាន្តមួយនេះដែរគឺត្រូវបានរៀបចំឡើងដោយក្រុមហ៊ុន Isuzu Cambodia ពួកគាត់ក៏នាំពួកយើងទៅកាន់កន្លែងសម្រាប់បើកបរសាកល្បងផ្ដាច់មុខរបស់ក្រុមហ៊ុន Isuzu គឺ 4x4 Land នៅទីនោះពួកយើងនឹងបានបើកបរសាកល្បងជាមួយនឹងអ្នកជំនាញមកពីប្រទេសថៃដែលក៏នឹងនាំពួកយើងឆ្លងកាត់ឧបសគ្គទាំង7នៅកន្លែងនោះហើយនៅក្នុងដំណើរកំសាន្តនេះដែរខ្ញុំមានឱកាសក្នុងការធ្វើវីដេអូជាមួយនឹងកាមេរ៉ាថ្មីរបស់ខ្ញុំគឺ Lumix S5 2X ញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់នៅប្រទេសថៃក៏ដូចជាការជិះយន្តហោះលើកទី1របស់ខ្ញុំផងដែរលឿនយឺតវិញយកទីរៀលមិននៅអត់ទេបើមកពីទេពីវេលកាមទូថៃឡែនសវារីខាមជេរីតខាមភាសាគ្នាយើងច្រើនយើងត្រូវជីឡានក្រុងនៅឡានក្រុងបោះសយ៉ាអូយ៉ាអ្នកពុកពូខោដ្រាយវើខោដ្រាយវើខោឲ្យចូលទេតែយើងជិះឡានតែហើយតាន់រត់លឿនលើអាកាសគេទៅលឿនជាងឡានទៀតយើងជិះឡានតែជិះមកតែយកសោះតែអត់ទេអត់ទេអត់ទេ
ដល់ក្រុមការងារគាត់បានរៀបចំមកឲ្យយើងហើយឥឡូវញ៉ាំបាយហើយកំពុងតែត្រៀមខ្លួនទៅកន្លែង Isuzu ចឹងនេះជាលើកទី45ហើយក្នុងការធ្វើ Bangkok International Auto Show ហ្នឹងNag nag who's there pretty as can be I'ma make your heart leap while I'm making it bleed got a spell that I cast gonna put you underneath take a look into my eyes got you falling in deep I'm a heartbreaker a name taker I'm a storm chaser a ring leader I said welcome to the show it's about to get crazy won't believe your eyes yeah I know I'm amazing got that bite and got that bark too got that spice and sweet honey dew it's a lucky draw when you're hanging with me What you get is a mystery. I said I got that bite and got that bark too. Got that spice and sweet honey dew. It's a lucky draw when you're hanging with me. Don't know what you get is a mystery. Hurry up, make a move. I'm gonna get hungry soon. I just need a little food. And you're just what I like. I'm your friend. ពួកយើងកំពុងតែធ្វើដំណើរទៅទីតាំងរបស់ Isuzu នេះគឺជាឡានអគ្គិសនី Isuzu D-Max EV ដែលបំពាក់ជាមួយនឹងម៉ូទ័រចំនួន2គ្រាប់ Full Time 4 Wheel Drive System ហើយម៉ូទ័រខាងមុខ40 kW និងខាងក្រោយ90 kW ដែលអាចផលិតកម្លាំងបានខ្ទង់174សេះហើយកម្លាំងរមួល325 Nm ចំណែកឯ Top Speed វិញគឺ130 kW ក្នុងមួយម៉ោងហើយថាមពលអាគុយគឺចំនួន 66.9 kW ម៉ោងនិងអាចដឹកទម្ងន់ផ្ទុកបានរហូតដល់1តោននិងអូសដោងបានរហូតដល់ 3.5 តោនតែពីពណ៌មួយគឺតម្លៃគេធំធំមែនតើអញ្ចឹងយើងដើរចំណាយពេលយូរក្នុងការដើរហើយដើរអត់ចង់អស់ទេដោយសារតាវាធំមែនតើនៅក្នុង hall គេហ្នឹងគឺធំមែនតើ BYD U9 មើលពីចម្ងាយស្មានតែ Condensate ហ៎ហើយមែនតើនៅក្រោយអាពណ៌ក្រហមហ្នឹង U9 ទំថតហើយមិញត្រៀមវិញទេប្រពន្ធយកThank you.
ម្នាក់ដែល fan Porsche មកកន្លែងនេះនឹងកប់សេរីតែម្ដងឡានច្រើនមែនតើហើយសិតតែលយលយនៅក្រោយខ្ញុំនេះគឺជា911 GT3 OS concept car bomb is the band ឈ្មោះវាគឺ Vision 111 ឡាននេះមើលទៅក៏ដឹងថាឡានអគ្គិសនីសុទ្ធដែរការ design នៅខាងក្នុងគឺ clean luxury មែនតើ dashboard របស់វាមើលទៅគេធ្វើ design បែបជា pixel នេះជា concept car ចឹងអត់ដឹងថាវាអាចបើកកើតឬក៏អត់ទេឥឡូវនេះធីមយើងកំពុងតែដើរទៅហលទី4ហើយគេដាក់តាំងសុភខាហើយសុខាដោយសារតែហលទី3យើងមើលបានច្រើនហើយចឹងយើងនៅខ្វះហលទី4ហើយយើងកំពុងតែដើរទៅហលទី4ពីហលទី3ទៅហលទី4ឆ្ងាយមែនតើដើរឡើងហត់ហើយកន្លែងគេគឺធំមែនតើឥឡូវយើងមកដល់ហលទី4ហើយយើងឆ្លងពីហល3មកហល4ណាចឹងត្រូវដើរកាត់ស្ពានអាកាសមួយហើយយើងមកដល់ Lamborghini Countach LPI 804ឡាននេះគឺជាឡានដែលគេកែឡើងមកពីឡាន Countach សេរីចាស់ខ្លួនថាស្រីចាស់យើងអ្នកលេង GTA Vice City ដឹងហើយយើងចូលចិត្តយកឡាននឹងជិះអត់ដីសាតឡាននឹងវាលឿនឡាននេះមានតែ100គេផលិតតែ112គ្រឿងទេឡាននេះជាន់ស្ទុះពី0ទៅ100គីឡូម៉ែត្រក្នុងម៉ោង 7.8 សេកិនហើយ Top Speed វិញគឺ355គីឡូម៉ែត្រក្នុងមួយម៉ោងអ្នកទាំងអស់គ្នាមើលរៀងវាតាមឃើញផ្ទាល់ភ្នែកនេះអូឡូយតែនេះគឺជា McLaren Speedtail បើ Rolls-Royce មាន model Boat Tail ប៉ុន្តែ McLaren នេះគឺ Speedtail គេនេះអ្នកខ្ញុំមួយកតុយវាស្រួចហើយឡាននេះគឺមានកម្លាំង1000សេះជាងហើយមានកៅអីតែ3ណាហើយអ្នកបើកគឺនៅកដាលហ្មងកៅអីអ្នកបើកចកោតនៅកដាលហើយកៅអីពីរទៀតគឺនៅសងខាងនៅខាងក្រោយបន្តិចអញ្ចឹងឡាននេះខ្ញុំធ្លាប់ឃើញថតវាគាត់ review គាត់យកវាទៅប្រណាំងជាមួយនឹងជនហោះចំបាំងមើលទៅគឺឡាននេះគឺខ្លាំងមែនតើហើយម៉ាស៊ីនរបស់វាគឺដូចជាមួយនឹងម៉ាស៊ីនរបស់ McLaren 720S ដែលនៅជាប់វាហ្នឹងប៉ុន្តែ Speedtail នេះគឺគេបំពាក់កុំព្យូទ័រអគ្គិសនីទៀតហ៎ចាំមកធ្វើឲ្យវាស្ទុះខ្លាំងហើយកម្លាំងសេះរបស់វាគឺមាន1070 PS ឡាននេះគឺគេ design មករៀងស្ដួចត្វែងមើលទៅដូចដូចថាហោះហើយនេះគឺជា classic car របស់ Ferrari យើងរងថាមាន F40 នៅនេះដែរអត់ទេមកនឹងថងក៏កំពុងតែដើររីវយូជាមួយនឹង GTA RT Spec ដើរទៅ Hall 3វិញដោយសារ Hall 4ខ្ញុំមើលចប់ហើយខ្ញុំមើលខ្ញុំថតបានច្រើនហើយអញ្ចឹងឥឡូវទៅ Hall 3វិញអញ្ចឹងគោដៅខ្ញុំទៅ Honda Civic Type R ដោយសារខ្ញុំអត់ដឹងមើលទេហើយក៏ចង់ទៅមើលម៉ូតូ
ផងដែរថាមានម៉ូតូអីខ្លះគេដាក់តាំងពេលម៉ោង12ម៉ោង1អត់សូវមានមនុស្សឥឡូវម៉ោង3ជាងមនុស្សច្រើនមែនតើឡើងចង់ពល Xpeng X2 នេះគឺជា concept flying car ឲ្យធ្លាប់ហោះឲ្យគេមើលសាកល្បងម្ដងដែរនៅឌូបៃវាមានស្លាបទាំងអស់8ភាសាស្លាប1មាន1លើ1ក្រោមហើយ Xpeng គឺជាក្រុមហ៊ុនចិន Fly time វិញគឺបានរហូតដល់35នាទីអញ្ចឹងប្រហែលជាថ្ម drone យើងដែរ Xpeng នេះក៏មាន safety system ដែរអញ្ចឹងគេផលិតឡើងមកគឺគេមានគេគិតគូរដល់សុវត្ថិភាពគេសិក្សាពីបច្ចេកទេសអីផ្សេងផ្សេងហើយបានគេផលិតមកអញ្ចឹងយើងបើសិនជាគេដាក់លក់អ្នកប្រើប្រាស់ក៏មិនសូវមានហានិភ័យដែរ Mazda នេះគឺ100គីឡូស៊ីតាមលីត្រទេដែលសាឡាននេះជាឡានអគ្គិសនីប៉ុន្តែវាមានម៉ាស៊ីនមួយដែរម៉ាស៊ីនវាតាប្រហែល 900cc ទេអញ្ចឹងម៉ាស៊ីនវាហ្នឹងគឺធ្វើដូច Nissan X-Trail ដែលទៅ launching នៅខ្មែរយើងថ្មីថ្មីហ្នឹងតែឡាននេះគឺសំចៃដែលសាថាវាអគ្គិសនីហើយវាមានម៉ូតូវាមានម៉ាស៊ីនមួយសម្រាប់សាកថ្មចូលអង្គុយដូច Nissan X-Trail អញ្ចឹងអ្នកដែលសោចំអកទៅលើ Nissan X-Trail ឥឡូវ Mazda ក៏មានគេធ្វើអញ្ចឹងដែរអញ្ចឹងចាំមើលអញ្ចឹងព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាច search ទៅឬក៏មើលការ review របស់ Mazda MX-30 នេះយើងឃើញហើយទីបំផុតឃើញហើយ Honda Civic Type R នេះខ្ញុំអត់ដឹងឆ្នាំម៉ែនទេបើមិន23ក៏24ដែរដោយសារតែរូបរាងរបស់វាទំផ្លាក់បដូរឆ្នាំ2023នេះទេខ្ញុំឃើញគេអាចចូលទៅខាងក្នុងនឹងបានណាជាមួយនឹងសាក់ចូលទៅខាងក្នុងនឹងដែរអូឡាននេះគឺឡូយមែនតើហើយឡាននេះគឺលេខដៃជាមួយវាspoiler កប់សេរីខ្ញុំសំខាន់តបផ្នែកនៅខ្មែរយើងឃើញគេដឹកចូលមួយប៉ុន្តែអត់ដែរឃើញជីកទេតែជាឡាននៅក្នុងក្តីប្រាថ្នារបស់ខ្ញុំសំបីតែ wallpaper ខ្ញុំតែឡាននេះមិនសិន 2.0 liter volt ទេប៉ុន្តែផលិតឡើងសើបាន330នេះលុយមែនតើចាំមើលខ្ញុំសំលុយទិញឡាននឹងតតបានតែដល់ឆ្នាំនេះតែគេឲ្យយកឡានមកតាំងគាត់ក៏យកម៉ូតូមកតាំងដែរហើយម៉ូតូសឹងតែគ្រប់ប្រភេទហ្មងបងហុងដែរផ្លេចមើលមិនត្រឹមតែម៉ូតូឯងមានទាំងទូកទៀតថាតើឲ្យតាផលិតផលរបស់ហុងដែរគឺយកមកទាំងអស់នេះគឺជាម៉ូតូ GP តែខ្ញុំអត់ដឹងថាម៉ូតូ2ឬក៏ម៉ូតូ3ទេ History to take a Grand Prix pole position, the first Thai rider in history to take a Grand Prix victory, and he fires out a victory corner, and it is victory for Somkiat Chantra. What a weekend! Penalty, Guevara and Baltus, but Somkiat Chantra. Yeah, I'm really happy for today. I'm really happy, and I want to say to the Thai fan.ขอบคุณพี่น้องแฟนๆชาวไทยทุกคนมากนะครับที่คอยส่งกำลังใจมาเชียร์ผมอย่างตลอดในครั้งนี้นี่คือเชียร์ CB เป็นไต่แมน400เต้คือ1,300cc ฮันมาโต้ CB นี่ได้คือเกณฑ์ในไต่เรซ่ารูปเรียงคลาสสิกบอกเกตังเป็นดาวมาจังเป็นท่า CB 400หรือก็ CB 1,200 1,300เต้คือเรซ่ารูปเรียงบอกเวียในแต่ได้វាដូរតែម៉ាស៊ីនទេប៉ុន្តែក្រៅពីហ្នឹងគឺរូបរាងនៅ classic របស់ JDM នេះគឺលោយមែនតើមកលើកនេះខ្ញុំបានចូលទៅអង្គុយក្នុងឡាន Civic Type R អញ្ចឹងខ្ញុំអស់ចិត្តហើយតែតែវិញគេលក់ស្រួលហើយឥឡូវនេះដល់ម៉ោងគេតែតែឲ្យធីមយើងកំពុងតែចាំ
ឡើយយើងជុំគ្នាឲ្យយើងជិះឡានក្រុងទៅកន្លែងគេហើយម៉ោងខ្ទង់ប្រហែលជាម៉ោង6ជាងយើងនៅតែញ៉ាំអីនៅមើល sunset នៅកន្លែងញ៉ាំអីយើងរកផ្លូវទៅលេងទឹកនៅជាប់មាត់ទន្លេមានតែប្រមាណអ្នកខែទឹកទៀតទូបីខែនឹងចូលទេដកស្រោមចេញហើយនៅនឹងថ្ងៃបងនិយាយហើយសាំអូគេដាក់ខ្នាយនៅគឺជាកន្លែងធីមយើងញ៉ាំអីជាប់មាត់ទន្លេហ្មងមើល sunset តារ៉ាដែលហៅគាត់ B មែនហើយនៅខាងយើងហៅជួយចាប់ហៅ B San San នឹងជាសាមេហាមីស្រីកុំមីស្ទ័រភាសាជប៉ុនណាចាអញ្ចឹងខ្ញុំហៅមីសាគាត់ជាប្រធានយើងនៅកម្ពុជានេះជាហេតុទី1ហេតុទី1យើងគឺផកស្តាយជាមួយនឹង fried chicken with fish sauce អូខេនេះរ៉ាន់ទៅគ្រីគីនេះហើយដូចតំញ៉ាំអញ្ចឹងនេះគឺជា river prawn ក៏លាក់ស៊ីមួយចានក៏សឹកចានញ៉ាំក៏អត់យកខ្ញុំទេជូនឥឡូវយើងមក surprise ខូកំណើតធីរ៉ាយល់មែនទេខូកំណើតខ្ញុំឆ្នាំ3ដងបាច់5ហើយណាបាញ់ខ្ញុំមិនបានឡើងណាស់ដល់មកជិតដល់កសិនអ្នកឆ្អែតមករៀងមករៀងអ្នកញ៉ាំឆ្អែតអូអានោះទឹកនីឬទឹកជោ